ច្បាប់របស់សង្ខារគឺកើតឡើងតាមបច្ច័យហើយក៏អស់ទៅវិញកន្លងទៅជាអតីតាធម្មាច្បាប់នៃជីវិតភ្ញាក់ឡើងត្រូវក្រោកធ្វើការអត់ធន់ធ្ងន់ចិត្តព្យាយាមនិងលះបង់ដោយបញ្ញានៅការប្រកាន់អ្វីៗក្នុងសង្ខារលោកបញ្ញាជីវឹងជីវិតមហុសាថង៣ដកលេខ54ទំព័រ62អ្នកប្រាជ្ញហៅជីវិតនៃអ្នកដែលរស់នៅដោយបញ្ញាថាជាជីវិតដ៏ប្រសើរម៉ែឪគឺជាមនុស្សមុនគេដែលស្រឡាញ់កូននិងក៏ជាមនុស្សដែលកូនស្រឡាញ់មុនគេដែរស្រឡាញ់មុនឪពុកទៅទៀតគឺស្រឡាញ់ម៉ែព្រោះម៉ែនៅថ្នមថែមានដោះបៅដូច្នេះកូនមិនត្រូវធ្វើឲ្យម៉ែឪកាត់ទុកសោកសៅដល់ការប្រព្រឹត្តឆ្គាំឆ្គងរបស់ខ្លួននោះទេហើយក៏កុំឲ្យម៉ែជាអ្នកចុងក្រោយដែលកូនត្រូវនឹកដល់នោះដែរជីវិតយើងនេះមិនមែនចេះតែញញឹមបានគ្រប់ពេលវេលានោះឡើយសុខទុក្ខសប្បាយសោកសៅជាបរមត្ថសង្ខារទាំងពួងមិនទៀងជាទុក្ខធัวទាំងពួងមិនមែនជាអត្តាទូខ្លួនសត្វបុគ្គលណាឡើយព្រះពុទ្ធអង្គទ្រង់ត្រាស់ថាបុគ្គលណាឃើញបដិច្ចសមុប្បាទធัวបុគ្គលនោះឈ្មោះថាឃើញធัวបុគ្គលណាឃើញធัวបុគ្គលនោះឈ្មោះថាឃើញព្រះតថាគត៣ដកលេខ21ទំព័រ212ក្នុងមហាហដ្ឋបតោបមសូត្រនឹងរឿងព្រះវគ្គលិថាតថាគតពោធិសទ្ធាជាពូជនៃព្រះពោធិគឺមគ្គញ្ញាណសតិរិសាចិត្តគឺជាឫសគល់នៃព្រះពោធិនោះឯងសិលជាផែនដីដ៏ធំទូលាយសម្រាប់ឫសព្រះពោធិសមថៈវិបស្សនាជាតួដើមនៃមេឃស្លឹកនៃព្រះពោការស្ដាប់ព្រះសទ្ធម្មគឺជាទឹកភ្លៀងស្រោចព្រះពោវិរិយៈគឺជាការចម្រើនធំឡើងនៃព្រះពោតាំងអំពីលោកីយ៍ដល់លោកុត្តរៈមគ្គញ្ញាណនឹងឯងរូបសម្បត្តិនៃសត្វលោករោគកំចាត់ទ្រព្យសម្បត្តិមុខតែព្រាត់ខាត់មិនបានតែកុសលនាំឲ្យដល់ទេព្រំឋានទាំងខ្សែមខ្សានព្រោះបានដល់ព្រះនិព្វានកុំគិតទៅត្រូវច្រណែននឹងអ្នកណាឲ្យតែថានៅកិលេសមិនចេះស្ងប់គិតសម្បត្តិកាត់កិលេសអរិយទ្រព្យយើងមានភ័ព្វបានប្រសពព្រះត្រៃរតបុណ្យត្រូវសន្សំអស់កាលជានិច្ចឲ្យបានជាលំនៅនៃចិត្តឲ្យជាអារម្មណ៍របស់ចិត្តឲ្យជាផ្លូវដើររបស់ចិត្តដូច្នេះទើបបានឃើញផលល្អនៃការសន្សំបុណ្យមិនមែនដល់ពេលចិត្តស្លាប់ទើបបាននិមន្តលោកទៅឲ្យសិលទៅប្រាប់ពុទ្ធោជាដើមនោះទេឬដល់ពេលស្លាប់ទើបឲ្យស្ដាប់ព្រះសង្ឃសូត្រព្រះធម៌នោះឡើយអ្នកឈឺចិត្តនៅជាប់នឹងទុក្ខវេទនាតើងាយដែរទេក្នុងការដកចិត្តពីឈឺឲ្យមកយកចិត្តទុកដាក់នឹងសិលលើកលែងតែអ្នកដែលធ្លាប់បានអប់រំចិត្តក្នុងសិលមកហើយជាប្រចាំទើបងាយក្នុងការរលឹកបានព្រោះខ្លួនឯងធ្លាប់ធ្វើសិលនោះឲ្យជាអារម្មណ៍ធំដល់ជាទីគោរពរហូតមកទើបមិនវង្វេងព្រោះមរណភ័យចិត្តល្អចូលកលដល់ព្រះសម្ពុទ្ធចិត្តអាចបរិសុទ្ធលំអត់ព្រះធัวចិត្តត្រង់ទ្រូទ្រង់ព្រះសង្ឃបវរចិត្តមិនវឹកវោទ្រោព្រះនិព្វានចិត្តមនុស្សអស្ចារ្យថ្លៃថ្លាលើសថ្លឹងអ្នកបានយល់ដឹងត្រូវប្រឹងទូមានចិត្តល្អបរិសុទ្ធមោះមុតដោយញៀនទ្រោព្រះនិព្វានថ្វាយព្រះត្រៃរតន៍